ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាគួរយល់ដឹងតើជនជាតិណាបានដែលបង្កើតអក្សរមុនដំបូងគេបង្អស់បាទតើជនជាតិណាដែលត្រូវបាន បានដើម្បីជួយច្បាស់សូមប្រិយមិត្តពុកម៉ែបងប្អូនតាមដានស្ដាប់ទាំងអស់គ្នាបាទអក្សរគឺជាសញ្ញាណភាសារបស់មនុស្សជាតិយើងទាំងអស់គ្នាបាទប៉ុន្តែតើអ្នកដឹងទេថាអក្សរត្រូវបានបង្កើតឡើងដំបូងគេនៅឯណាបាទហើយជនជាតិណាដែលជាអ្នកបង្កើតអក្សរមុនដំបូងគេបង្អស់បាទប្រមាណជាប្រមាណឆ្នាំមុន បានមនុស្សបានបំលាស់ទីពីតំបន់អាហ្វ្រិកបានចូលទៅកាន់តំបន់ផ្សេងៗនៃពិភពលោកបាទតួយ៉ាងដូចជាតំបន់មេសូពូតាមីជាដើមបាទហើយនៅតំបន់នេះមនុស្សមានការវិវត្តឆាប់រហ័សជាងគេបាទនៅជាងតំបន់ផ្សេងទៀតនៅលើផែនដីដ៏សែនអំណោយផលនេះ គេឃើញមានសង្គមមនុស្សមួយចំនួនដែលមានសភាពលេចធ្លោជាងគេក្នុងនោះមានដូចជាសង្គមសាមីបាទសង្គមសាមីរៀននិងសង្គមអាខានបាទអាខារៀនបាទអាខារៀនជាដើមបាទគឺពួកមនុស្សក្នុងសង្គមសាមីបាទសាមឺនេះឯងដែលបានបង្កើតតួអក្សរដំបូងគេដោយដើមឡើយ ប្រព័ន្ធសំណេររបស់ពួកគេគឺមានប្រព័ន្ធសំណេរចាស់និងប្រព័ន្ធសំណេរថ្មីបាទនៅដំណាក់កាលដំបូងនោះពួកសាមឺបានរកឃើញនៅរបៀបសាមញ្ញបាទក្នុងការសរសេរអក្សរនោះគឺប្រព័ន្ធសំណេរតាមបែបអក្សររូបបាទប៉ុន្តែនៅពេលនោះมันទាន់មានប៊ិចនិងក្រដាសនៅឡើយទេបាទគឺពួកគេប្រើឈើស្រួចបាទរៀងដូចប៊ិច សម្រាប់គូឬក៏សរសេរតួអក្សរនៅលើបន្ទះដីឥដ្ឋបាទមកការវិវត្តប្រព័ន្ធសំណេររបស់សង្គមសាមឺបាទនៅក្នុងដំណាក់កាលនៃការប្រើប្រាស់ប្រព័ន្ធសំណេររបស់ប្រជាជនសាមឺគឺក៏មានដែរនៅការប្រើរូបភាពឬក៏សញ្ញាតំណាងឲ្យពាក្យឬហៅថាប្រព័ន្ធសំណេរតាមបែបអក្សររូប បាទចំពោះរូបឬក៏សញ្ញាតំណាងនីមួយៗគឺតំណាងឲ្យវត្ថុបាទឬអ្វីមួយផ្សេងទៀតដែលគេចង់បញ្ជាក់បាទឧទាហរណ៍ដូចជាតំណាងឲ្យមនុស្សបាទសត្វរុក្ខជាតិជាដើមបាទប៉ុន្តែរូបភាពនិងសញ្ញាតំណាងទាំងអស់នោះវាមិនមានអត្ថន័យគ្រប់គ្រាន់បាទឬក៏មិនអាចពន្យល់អត្ថន័យឲ្យបានស៊ីជម្រៅនោះទេក្រោយមក ប្រព័ន្ធសំណេរថ្មីមួយទៀតដែលមានការវិវត្តចេញពីប្រព័ន្ធសំណេរបែបរូបភាពឬក៏សញ្ញាតំណាងបាទគឺប្រព័ន្ធសំណេរតាមបែបអក្សរក្រមបាទអក្សរក្រមនោះឯងបាទដោយវាមានសមត្ថភាពអាចសរសេរពន្យល់បានយ៉ាងទូលំទូលាយបាទពួកសាមឺអាចរក បាទអាចសរសេរជញ្ជក់ជំនះនិងស្រៈគុំប្រកបចូលគ្នាបាទព្រមទាំងអាចបញ្យលអត្តន័យបានយ៉ាងក្បោះក្បាយផងដែរបាទជាលទ្ធផលអ្នកតាក់តែងប្រព័ន្ធសំណេរក៏បានឯកភាពគ្នាដោយសំយោគគ្នារវាងប្រព័ន្ធអក្សរក្រមជាមួយនឹងប្រព័ន្ធសំណេរបែបអក្សររូបបាទឲ្យទៅជាប្រព័ន្ធសំណេរតែមួយបាទដែលកាន់តែផ្ដល់ រូបភាពសម្បូរបែបក្នុងការប្រើប្រាស់អក្សរបាទចំពោះបំរើបំរាស់ប្រព័ន្ធក្នុងការប្រើប្រាស់ប្រព័ន្ធសំណេរទាំងនេះគឺប្រើប្រាស់សម្រាប់ការកត់ត្រារឿងរ៉ាវផ្សេងៗបាទដូចជាការងារចំនួននិងការកត់ត្រាពីជីវភាពប្រចាំថ្ងៃជាដើមបាទដោយសារតែសង្គមសាមឺមានធនធានមនុស្សកាន់តែច្រើនឡើងច្រើនឡើងជាលំដាប់នោះ ពួកគេក៏បំបែកគំនិតបាទបែកគំនិតយកប្រព័ន្ធសំណេររបស់ពួកគេបាទទៅប្រើប្រាស់នៅក្នុងបាទប្រើប្រាស់នៅក្នុងបរិបទថ្មីមួយគឺពួកគេយកទៅប្រើប្រាស់ក្នុងការកត់
ត្រាប្រវត្តិសាស្ត្រនៃការតែងក្រមច្បាប់តែងវេយ្យាករណ៍និងគណិតវិទ្យាបើលើកពីនេះពួកគេបានប្រើប្រព័ន្ធសំណេរនោះទៅធ្វើការតែងនិពន្ធរឿងព្រេងអក្សរសិល្ប៍សុភាសិតពាក្យស្លោកចម្រៀងបាទរីឯកំណាព្យវិញបាទភាគច្រើនតែងអំពីអតីតទេពបាទនិងអំពីជ័យជំនះផ្សេងៗ បាទកំណាមួយចំនួនបាទមានលក្ខណៈវែងអន្លាយបាទដែលនិយាយរៀបរាប់ពីរឿងរ៉ាវរបស់វីរៈជនឬក៏ស្ដេចអង្គណាមួយដែលមានសេចក្តីអង់អាចក្លាហានបាទបាទអញ្ចឹងអក្សរគឺអ្នកដែលចាប់ដើមបាទរកមុនគេនោះគឺជាជនជាតិសាមឺបាទ ដែលរកឃើញអសនេះមុនគេបាទដំបូងឡើយគឺអសរូបទេបាទអសរូបបន្ទាប់មកក៏ពួកគេស្រាវជ្រាវបាទប្រព័ន្ធថ្មីមួយទៀតបាទគឺអសក្រមបាទអសក្រមតាមចិត្តសាស្ត្រនីមួយៗបាទឥឡូវនេះគឺមានគ្រប់ចិត្តសាស្ត្រទាំងអស់បាទគឺប្រើអសក្រមរៀងៗខ្លួនបាទដោយអសនេះគឺសម្រាប់សរសេរបាទកត់ត្រានៅប្រវត្តិសាស្ត្រផ្សេងៗបាទឬក៏សម្រាប់តែងនិពន្ធបាទរឿងរ៉ាវផ្សេងៗ បាទគ្មានអសរទេបាទយើងប្រកាសជាមិនអាចចងចាំបាទបានពីប្រវត្តិពីមុនពីមុនមកទេបាទដោយសារតែមានអសរនេះអសរក្រមនេះហើយបាទទើបយើងដឹងរឿងរ៉ាវបាទពីចាស់ចាស់បាទន័យថារឿងពីដើមពីដើមមកបាទគឺយើងដឹងរឿងដោយសារតែការកត់ត្រានៅអសរក្រមនេះហើយបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច like share ចុច subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា